បិទគឺជាសម្បត្តិរបស់សម័យបានទៅបានសម័យបានយាយាសម័យបានមិនបានមិនបានប្រាប់បិទបានបិទបានសម្បត្តិនឹងបាត់ជូនទៅបាត់អអូជិលស្មាប្រៃបត់ធ្វើដំណើរទៅជាមួយនឹងតាជួរជួហើយចុះហើយទៅវិញបានជួបបត់មនុស្សជាមួយនឹងកម្លាំងរបស់ទៅវិញអូចាំតាទៅតាមកជិលចាំទៅខ្លាចុះពេញសិនដល់ស្រុកសំងាយតាមតែក្រុមប្រឡាយគ្នាលេងតែតាមតែក្រុមត្រក់ត្រក់ទេតាមតែតាមស្រុកសំងាយក្នុងព្រៃរហូតដល់តែសតែដាក់ដងស្មានចឹងស្មានទីសិនតែលេងក្នុងតែតាមសុខទុក្ខណាអូព្រះបណ្ដាសូមជួយទំមានថែរក្សាតូនប្រុសស្រីរបស់ខ្ញុំទាំងអស់ខ្ញុំប្រណម្យព្រះថ្លាថ្លាដើម្បីយ៉ាងតថ្លៃរបស់ព្រះស្វាមីដែលអាស្រមរបស់ព្រះអង្គហើយនេះដើម្បីអញ្ជើញព្រះជាជនទាំងឡាយធ្វើដំណើរចូលទៅក្នុងមហានគរដើម្បីទទួលបុណ្យពីព្រះករុណាម្ចាស់ជីវិតបង្កលលើត្បូងទាំងអស់គ្នាណាលោកមហាមន្ត្រីពុទ្ធប្រកាសមហាមន្ត្រីដូច្នេះយើងចាប់ធ្វើដំណើររងតាមផ្លូវណែព្រះជារាជទាំងអស់អើដល់ប៉ាប៉ាប៉ាណាលឿននេះនេះនេះដាក់លឿនមកចិត្តដល់ហើយនេះមើលស្ងាយទៅគួរឲ្យខ្លាចដែរឡើយព្រៃនេះមើលស្ងាត់មិនដូចព្រៃពីមុនទេដូចមានឃើញរលកខ្មៅទីទីជុំមកស្ពះមកមកមួយដាក់ខ្លាចទៅដល់ហើយនេះមកបាញ់ទៅទៅបើយើងអាចទៅយើងបាទមកយកមកតាមទៅអូធម្មតាទេដឹកអើយដឹកនៅធ្វើបានអញហូនស៊ីថ្ងៃថ្ងៃទីអីស៊ីសុខនេះអីស៊ីហើយមើលនេះស៊ីតាអូព្រៃចៅអើយអ
ថាលោកមហាមន្ត្រីយកមកលោកតែលោកបានលឺសម្លេងអ្វីមកពីណាដែរទេនោះហ่ะទេលឺសម្លេងមេផងចាស់ផងលោកមហាមន្ត្រីយើងឆាប់ចូលទៅមើលមើលប្រកាសថាលោកមន្ត្រីបើអញ្ចឹងវិញធ្វើតបាទៅទៅអូប្រើនេះពីដល់នេះនឹងគ្រឹះសាទៅលោកមហាមន្ត្រីអញ្ចឹងមកមានការអីលោកតាចុះលោកតាទៅដំណើរទៅណាមកណាហួចចេះហេតុអីបានជាលោកតាបានភ្នែងទាំងពីរនេះមកជាមួយនឹងលោកតាយ៉ាងដូចនេះទៅវិញតានោះតាបានជួយដំណើរទៅនំគ្រីមកុដបានឃើញប្រវេសន្តរតាបានឃើញទីពិសាតាបានសុំប្រវេសន្តរប្រវេសន្តរបានឲ្យតាមកបណ្ដាយពីភាសាភាសីមកចៅណាមានន័យថាលោកតាពេលតាមកទៅដល់ភ្នំនៃគិរីវង្គតដើម្បីទៅសុំជាលីគ្រឹស្ណាដើម្បីយកមកធ្វើជាភាសីរបស់លោកតាហ្នឹងទេតែមែនហើយលោកមហាមន្ត្រីអូមហាមន្ត្រីឥឡូវនេះព្រះរាជកុមារព្រមទាំងព្រះរាជធីតាទៅជាលីនឹងគ្រឹស្ណាបានលោកជាយាយអីយាយយើងឆាប់យកដំណឹងនេះព្រមទាំងនាំចៅជលីព្រមនឹងគូសាយកទៅកល់ដល់ព្រះករណាណាគាត់ហើយតែលោកតាលោកតាឥឡូវចេះចោះឥឡូវនេះកាអង្គកំពុងតែធ្វើបន្តទៀតដូច្នេះហើយខ្ញុំខ្ញុំបញ្ជូនលោកតាទៅដំណើរទៅខ្ញុំដើម្បីទៅពិសាមហោមហាឆាញ់ឆាញ់ឲ្យឆ្អែតផងទៅណាលោកតាចាំទេតែលោកតាជុំជុំក្របមកជាមួយខ្ញុំទៅខ្ញុំទៅដំណាក់ទៅមុខខ្ញុំអើបងតាទីបានឆ្អែតពុតថាហើយខ្ញុំទៅលោកតាហ្នឹងពុតជិះខ្ញុំចាំទេមកជួយធ្វើដំណាក់ទៅជាមួយខ្ញុំទៅណាលោកតាផុតទៅអងខ្ញុំមិនចង់ទៅស្គាល់របស់យើងបានកន្លងផុតទៅប្រហែលឆ្នាំហើយអូនអើយស្មោមព្រមតែជានេះបងបានតាពីនហើយអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបានទទួលហើយចិត្តនេះពេលនេះបងសប្បាយក្នុងព្រឹកហាត់ទៅណាក៏ប៉ុន្តែអូនអើយបងចេះតែដឹកដល់ព្រឹកបត្រាប្រះវេសដងនឹងបកសនសាសមេត្រីព្រមទាំងម្ចាស់ចៃតែធ្វើតែបងនឹកណាស់ខាងបើស្នាពួកយើងទាំងអស់គ្នាបានជុំជុំគ្រប់គ្នាខ្ញុំនឹងថាយើងសប្បាយក្នុងទឹកនេះហាក់ទៅយ៉ាងណាទេអូនណែលោកមហាមន្ត្រីអស់លោកទាំងអស់គ្នាមេត្តាបើព្រៃឲ្យប្រជាជនរាជជនមកសូមបែកតែស្មុំឲ្យចូលមកចោះយើងនឹងប្រៃទៅទាំងអស់គ្នាអរគុណអរគុណអរគុណបាទបងសូមបង្ហាញដល់ប្រជានេះបែបនេះតើអូនសบายជាប្រលិខិតទៅទេអូនប្រកបគ្នាចាស់ស្បាយរីខ្លាំងណាស់តាសូមអរគុណចូលមកដល់ចាំពីតោះលោកបាទពួកគេទាំងអស់គ្នាសบายចិត្តគ្រប់គ្នាមិនតែប៉ុណ្ណោះសบายនឹងហើយសុខស្ដីរឿងមួយទៀតដែលបកកាត់តែសบายក្នុងប្រលិខិតទៅបងឲ្យអស់លោកបាក់គ្រប់
តបសេនាយើងតាមឃើញព្រៃបានឃើញម្ចាស់ចៃទៅតែស្វេងអូនអូលំហាត់មានកាយឆាប់និយាយស្ដីមកចុះបានជួបលោកចលិកគ្រិស្ណាហើយស្អីបានគេថាយើងបានជួបបើជួបនឹងម្ចាស់ឆៃយើងហើយអូនមិនហើយលោកមហាមន្ត្រីនៅណែខាងក្រោយនោះទូប្រមកុំនាំទៅខាងហើយចឹកប្រញាប់ប្រញាយើងនឹងម្ចាស់ឆៃយើងមកជួបជុំយើងមកទីឃើញព្រោះប្រារិវិជាប្រាប់ទូអូនប្រុសប្រុសបានទៅស្អាតបបានលោកទីតែហើយសេះផ្ទៃអូនបងចិត្តបងរងតែមុនម្ចាស់ចៃយើងនៅក្នុងបរមរាជវាំងគឺមានសក់អរិវ័យទាំងអស់ក៏ប៉ុន្តែពេលនេះតែដល់ព្រឹកដល់ទៅអាចព្រឹកទៅមួយគត់ប្រកាសគ្មានអ្វីទៅទូទានអត់ចាយទៅទីណាអូនចាំមិនបងបិតារបស់ចៃបានដាក់ទៀតចៃប្រកាសអូនគឺស្មាតើតាមតាព្រៀបជាជួងណាលោកតាមិនសុបិនចាក់ចាក់ទោះអត់មិនជួយចិត្តមកចុះលោកមានបាយឈប់នៅក្នុងប្រមុនទៀតស្អាតផងផងមានទៅតែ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 អីទៅអីទៅទៅអាយកោព្រមស្គមស្ទាំងចាក់ឈឺស្វើយចាក់ចៃអីបាទជុំនឹងអាយស្គោហើយកុំអាយទៅឆ្ងាយអំពីអាយកោទេទីនេះទីស្ងាត់អូណាលោកតាអូដល់វាងហើយតាពិតតែតាតែអញអាស្មាបាទបានចែកហើយអូបាទកពោដែរមហូបឆ្ងាញ់ឆ្ងាញ់ខ្លាំងណាស់ដល់ប៉ាហើយអាស្មាហើយចាប់ទៅតាមឲ្យខ្ញុំអង្គទៅញ៉ាំសិនចៅអញណាណាស់ប្រកាសណាចូលអីទេចូលប្រកាន់ជំរអងចាហើយអីទេអរហើយទឹកព្រៀងបានមិនខាងតាជុចជក់ជាម្ចាស់ម្ចាស់ចៃខ្ញុំទឹកពីហើយមែនទេចៃហើយតានេះជីព្រះគុណបានធ្វើរំលាទៅបានលីដំណឹងថាព្រះអង្គប្រវេសិងព្រះអង្គបានដាក់ទៀនមុំជប់រូបមិនថាអ្នកក្រឬអ្នកមានទេឲ្យទាំងអស់ឲ្យតែសុំពេលនេះបានលីដំណឹងទៅទូព្រះមង្គមបានឡើងទៅខ្ញុំលីបង្គត់សុំចៃទាំងពីរយកមកធ្វើជាទាសាទាសីក្រាបទូលហើយចឹងបានសេចក្តីថាតែពេលសកលបានដាក់ទៀនចលីគឺស្នាឲ្យទៅតាមមានពេលបញ្ហាយ៉ាងអោះតើ
ចលីទាំងស្នាគឺជាម្ចាស់ចាស់របស់ខ្ញុំឯងនេះលោកតាបានចូលមកជួបខ្ញុំហើយខ្ញុំបានជួបចៃរបស់ខ្ញុំហើយលោកតាខ្ញុំសូមអង្វរលោកតាលោកតាកាត់ថ្លៃមកតាប៉ុន្មានដើម្បីទៅលោកចលីទាំងស្នាពីលោកតាប្រាប់ខ្ញុំមកទៅកាត់តាតកាណាជាអង្គតាមិនដឹងកោវិដែរខ្ញុំតម្លៃរាប់លោករាប់ពាន់ដងក៏ជួយព្រះមង្គលអាចតស្រ័យបានទេព្រោះថាជួយព្រះមង្គលគ្មានអ្នកបម្រើបានសិនតែមេដឹកនាំយកទិសាទិសីកូនបោះព្រះអង្គយកទៅបម្រើប្រពន្ធរបស់ជួយព្រះមង្គលក្រាបទូលលោកតាជួយខ្ញុំសុខអង្វរតាទីចុះពេលយើងស្រីស្នំយើងច្រើនណាស់លោកតាចាប់បានប៉ុន្មានទេ500នេះ500នេះលោកខ្ញុំឲ្យទៅលោកតាបានដែរឲ្យតែលោកតាកាត់មកកាត់ថាតម្លៃប៉ុន្មានខ្ញុំមកបិទទៅតាមក្នុងបងលោកតាទៅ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 ម្ចាស់ស្រីពីព្រោះមិនគុំចង់បាយទីស្រីស្នំពលៀងរកប្លែងស្អាតស្អាតជាងប្រពន្ធខ្ញុំទៅទៀតខ្ញុំមិនព្រមទេខ្ញុំស្រឡាញ់តែប្រពន្ធមួយគត់តែគាត់បិញបិញបិញបងនាំឆ្លាក់ជួយប្រាំគុំគឺអាមិត្តិតានេះឯងអញ្ចឹងឯងចាំថាសប្ដាហ៍នេះចៃរបស់ខ្ញុំទៅពីជាអ្នកបម្រើរបស់លោកតាទៅហើយចាអត់ពីពួកគេទៅអត់អ្នកបម្រើលោកតាខ្វែងនោះទេណាណែមិនថាស្រីស្នំឬមួយក៏ភីលៀងរបស់ខ្ញុំនោះទេគេជួយបម្រើលោកតាជាងចាស់ចាស់របស់ខ្ញុំទៀតអត់ពេញចិត្តទេណាយអត់មានតាមបើលោកតាជួយជក់នឹងប្រសាសន៍ហើយថាមិនអាចកាត់ខ្វាយបានអញ្ចឹងខ្ញុំយល់ថាលោកតាសក្ដិជួយដំណើរទៅឆ្ងាយលក្ខដល់ទីនេះប្រកបជានៅណាក្នុងប្រកាយហើយអញ្ចឹងសូមលោកតាសម្រាប់អត់បានស្រួលព្រមអារម្មណ៍បានខ្លាំងខ្លាហើយជាគូបីឲ្យលោកតាជួយពិសារនៅទីនេះឲ្យបានឆ្អែតស្កប់ស្កល់ចាំធ្វើដំណើរទៅមុខទៀតណាលោកតាហេហេខ្ញុំគំត្រេកអរណាបានបរិភពអំពីអាមោហារបស់ព្រះអង្គជួយព្រះអង្គគំត្រេកអរណាជួយទៅណាចាំចាំពួកឯងទាំងអស់គ្នាមកអើចៃទៅណារកតែឲ្យលោកតាជួយជួយរកនំចំណីអ្វីអ្វីក៏ដោយឲ្យគាត់ពិសារឲ្យបានឆ្អែតទៅទេលោកតាសម្រាប់ការចោះនឹងអីទេមិនខ្វះទេនៅទីនេះលោកតាត្រូវការអ្វីក៏មានដែរឲ្យតែលោកតាហាមកប្រាក់ខ្ញុំមកខ្ញុំនឹងមកពេញតាមបំណងរបស់លោកតាទាំងអស់ណាណាណាពួកឯងទាំងអស់ជួយពួកបាច់ពួកបាល់តាអោតាស្រូវព្រមផងទេអីទៅនោះចាលោកតាណាយើងនឹងពលសិស្សឆ្នាំយើងច្រើនណាលោកតាសម្រួលកាយឲ្យបានល្អទៅចាំទៅឲ្យណាណាអូមិនជួយបានហើយអត់ទៀតមុខរាកំផងផងទុកចិត្តលោកប្រអាយកាទៅអូឯងមកជុកនឹងប្រអាយកាប្រអាយកាឯងម៉ែអូមកទាញណាអឺតែឆៃនៅទៅមកអីផងអីកាលទៅអូយទុកໄວទៅណាចាំណាទុកໄວទៅចាំសម្លាញ់អីយ៉ាណា
ើយតែខ្លួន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 សូមស្លេះត្រឹមនេះមួយវគ្គនឹងនិយាយអំពីតាយជួយជក់លុះព្រឹកស្វាងព្រះសូរិយាទៅហៅព្រៃមើលចាក់ចែងទៅតាជួយជក់មកឲ្យគាត់ទៅទេក៏ប្រញ្ញាអានធ្វើដំណើរទៅកាន់មាននគរព្រះបាទស្រីសញ្ជ័យព្រះអង្គទ្រង់ទតឃើញបងលោះជាលីព្រះស្នាតាជួយជួយទៅតាជួយជក់ហើយជប់លៀងឲ្យគាត់បរិភោគតាមសេចក្តីត្រូវការរបស់គាត់ទៅទៀតណាតាមសម្រួលមួយមួយសំណាងនៅសំណាងលួនចាស់ហើយមិនពួរឡើយមកប្រាស់អំពីនាងអមិទ្ធិតាអមិទ្ធិតាហើយថ្ងៃនេះហើយតានឹងមានភពសំណាងខ្លាំងណាស់បើប្រសិនជាចៅមកបរិភោគជាមួយនឹងតាម្លេះសមនាងឆ្អែតស្គប់ស្គាល់ហើយហើយសិននេះតាជួយជក់ព្រះអាចារ្យនឹងមកជក់នោះអស់5ជក់បើត្រីស្រីនឹងបុកមកសៅនោះអស់5ដំបោបាយប្រណើបដាក់ស្គរនោះអស់7កូនផ្លោយវាស្ទើយតែឡនមកឲ្យលោកតាទៅវាស្ទើយតែក្រហមតាព្រៀនងើបក្រេះផឹកទឹកដេកព្រេងឆាក់5រងវែងរងជ្រៃគ្រប់រូតណោអូអូអូងោមិស្ទើយតែក្រហមក្រហាយវិញព្រះអរាជួរជក់នឹកថាអសំបងសំរងនឹកដល់គុណអរុកអរៈទេវតាដែលអ្នកផែរសាព្រៃភូមិបង្កប់ឲ្យខ្ញុំបានជារំដោះរោគពីជាភិទៅអូអើតែគាត់អួយតែរកទៅលែជំជឿមកជំជឿមកអូនចុះចុះសម្រុកថាហើយតែខ្ញុំបានទៅជួបនឹងនាងអមិទ្ធិតាអត់ថ្វាយនឹងនោះមកដំណក់អុយក្តាប់ត្រសក់មួយចំណិតមកលួអម៉ែអើយស្បត់នោះមួយជំរឿអើយអូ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 ហើយក៏លាន់សូរផ្ទះរន្ទេងផងផាងបែកពោះតាជក់ខាងណាអ្នកនេះមួយក៏ដណ្ដឹងប្រាប់គ្នាថាអើយរមណីម៉ែស៊ីបាញ់ទាំងអស់គ្នាតែជួយមិនខ្ញុំមើលយ៉ាងមិនខៃអូតាជួយពួកបាយពោះហើយក្រាបនោះតាជួយជួយបាយពោះហើយកាលណាត្រៃទៅព្រះអង្គពីបងលោកតាឲ្យខ្ញុំសុំទោសលោកតាជួយជួយឲ្យខ្ញុំដំណឹងឲ្យលោកតាជ
ៀមប្រាក់ហើយថាលោកតាហូតតាមសំណួរមានលោកតាហូតមិនប្រមាណធ្វើឲ្យប្រាក់មិនពុះទៅហើយយកគ្មានអំណរអាក្រក់ចំពោះលោកតាទេតែធ្វើដូចនេះបោះលោកតាបោះបែកពោះស្រាប់ជាចាក់លោកនេះទៅហើយលោកមហាមន្ត្រីករណាស្ដាយប៉ែព្រះអង្គលោកយកសាកសពតាជួយជួយក៏នឹងផុតទុកឲ្យបានល្អហើយជាពិសេសស្រ័យជ្រើសរកមើលតើលោកតាជួយជួយមានបងប្អូនមានប្រពន្ធកូនដែរទេបើកាលណាបានជោគគេហើយធ្វើឲ្យគេមកទទួលសាកសពតាជួយជួយបើរកមិនឃើញទេយកសាកសពរបស់គាត់យកទៅបោះជាតិទៅចុះហើយប្រជាត្រូវស្ដាប់ឲ្យច្បាស់ថាបើកាលណារកឃើញបងប្អូនគាត់ឬប្រពន្ធកូនគាត់លោកត្រូវតែយកមាស5000ដំណឹងពីអ្នកយើងឲ្យ10000ដំណឹងនឹងមិនតាបរិភពច្រើនប្រគល់ឲ្យទៅគ្រួសារគាត់នឹងមិនទាសាទាស័យ500បំរើបងប្អូនគ្រួសាររបស់គាត់ទាំងភេទស្បែកយើងឲ្យសោះម្លងទទួលប្រវិញបញ្ជាក្រាទូអស់ណាស់អស់ណាស់មកជួយយកបងប្អូនទៅទូទៅឡៃគាត់ទៅលេខស្មានមកចាស់ចាស់តែធ្វើតែអាយតោយកថាអាយជាប់ទៅរស់នៅក្នុងព្រៃនៅចុះសមៀកបកៈរបស់អាយព្រះអាយតោយកថាអាយជុកនឹងព្រះអាយតោនឹងព្រះអាយតាក្នុងព្រះរមរិទ្ធវាំងហើយបើចាណាចាស់ចាស់តែធ្វើពាក់បាច់នេះគឺមិនស័ក្តិសមទេតាទៅរកសមៀកបកៈឲ្យបានស្អាតបានស័កសមជាម្ចាស់ចៃរបស់តាណាតែលោកមហាមន្ត្រីណាស់ទៅមិនទេបងលោកជួយងំម្ចាស់ចៃយើងជាលិខិតស្នារកសំលៀកបំពាក់ណាឲ្យស្អាតស័កសមជាម្ចាស់ចៃរបស់យើងណាជាប្រពន្ធណាពលៀងស័កសមចឹងដែរមើលជួយជួយងំម្ចាស់ចៃយើងទៅតាមបានស្អាតបាទផងតែជាងប្រពន្ធតែអូនប្រពន្ធខ្ញុំម្ចាស់ចាប់ទៅពេញទៅចិលីកសាបានរូបជំនុំវិញប៉ុន្តែបោះស្ដាយបោះសិតបានវិញទៅស្បែកណាស់មកជុំគ្នាទាំងអស់ខ្ញុំពិតមិនថាខ្ញុំសប្បាយក្នុងព្រះរហត្តីយ៉ាងណាទេអូនប្រពន្ធខ្ញុំម្ចាស់ស្ដាប់ឯងម្ចាស់ជីវិតអូនពេលនេះម្ចាស់មានការនឹករលឹកទៅដល់មេត្រីមេត្រីបានសន្និសីទប្រពន្ធព្រះជាពុត្ររបស់យើងចាំគេព្រះជាឡងប្រអង្គណាតាជួយគណៈអបត្រា
ាប្រទេសរបស់យើងមកគង់រស់នៅក្នុងមហានគរវិញទៅតាមទេក្រទូលខ្ញុំមិនចង់ណាស់ប្រាជ្ញាប្រាជ្ញាខ្ញុំមិនចង់សម្រាប់ផ្លែបង្កងថាទៅអើយចឹងស្អាតអាប្រកាន់ប្រាជ្ញាកំដូសំលៀកស្អាតទៅណែប្រាជ្ញានឹងប្រាជ្ញាមើលម្ចាស់ចៃតែធ្វើមើលសឹងតែមិនស្គាល់តែហើយតែតែម្ចាស់ស្អាតណាចាប់ពីស្អាតតែលើកណាតូអីផកគិតនឹងអលកាដាច់នេះតូចមិនតូចមិនជាមួយជាមួយហើយតែសម្លៃឯងស្អាតណាស់ឆ្លងបីឡាយអូម្ចាស់អូមានរឿងមួយទៀតតែប្រអាយកោចាក់ដឹងអំពីឯងតែពីរនេះឯងទៅជាមួយប្របៃតាដល់មានដារបស់ឯងនៅឯភូមិគ្រីងពុតតាជាលិខិតស្នាមចាស់ចៃឯងស្គាល់ផ្លូវធ្វើទៅដល់ភូមិគ្រីងពុតដែរទៅដែរតាស្គាល់ច្បាស់ណាស់ក៏ប៉ុន្តែតែមានរឿងមួយចង់សុំដល់ប្រអាយកោនៅក្រដូមានរឿងអីកុំលាក់ទៅក្នុងចិត្តទៅប្រាប់ប្រអាយកោមកចាំប្រអាយកោបំពេញតាមរឿងបំណងរបស់ចៃណាប្រអាយកោប្រអាយកោចាំមិននឹងចឹងតាត្រូវតាជួចចកបងទីយូរថ្ងៃតាមហាតែនឹកដល់មេតាបៃតាខ្លាំងណាស់ពេលនេះមិនដឹងថាមេតាបៃតានៅក្នុងព្រៃទៅយ៉ាងណាទេដូច្នោះតែចង់ទៅជួបព្រះមេតាប្របៃតាណាសុំប្រអាយកោត្រូវអនុញ្ញាតផងតាតូម្ចាស់ចៃចង់ទៅជួបប្រអាយណាណាប្របៃតាប្រមេតាចាស់ចៃចឹងតែបងម្ចាស់ចឹងអាប់ប៉ុណ្ណេះមិនចេះចាំណាម្ចាស់ចៃពីអ្នកបងប្អូនប្រហែលជាសឹកត្រីត្រូវណៃគ្នាបាននិយាយដូចគ្នាបែបនេះហើយតាមការពិតប្រអាយកោប្រអាយកាក៏មានបំណងចង់ទៅជួបបេតាមេដារបស់ម្ចាស់ចាស់ដែរមែនពេលនេះប្រអាយកោបានសឹកសួរដំណឹងពេញតែស្រុកស្រីភិរិយឃើញថាប្រជារាស្រីភិរិយគេលែងខឹងលែងទុកទោសលែងខ្វល់ចំពោះរករឿងបេតាមេដារបស់ឯងហើយជាពិសេសគេចង់ឲ្យបេតាឯងក៏វិលត្រឡប់មកវិញដែរណាចៃចង់បានឯងបានឯងថាប្រាយកាព្រមទាំងប្រាយកាទាំងអានមិនក្រដូនហោះស្ទៃអូនអត់បុគ្គលណាប្រពន្ធខ្ញុំមិនចឹងបងសម្រាប់ថ្ងៃនេះយើងត្រូវចាក់ចេញពីបរមរាជវាំងធ្វើដំណើរឡើងទៅភ្នំពេញមកពុតដើម្បីយើងបត្រាល់របស់យើងឲ្យវិលត្រឡប់មកសោយរៀននៅក្នុងមហានគរចិត្តដល់បរិយវិញណាអូនអស់លោកសពពុកមន្ត្រីព្រៀងស្រីឆ្នាំទាំងអស់គ្នាឆាប់ដង្ហែយើងធ្វើដំណើរទៅឯភ្នំគិរីមង្គលអស់លោកសពពុកមន្ត្រីសូមរៀបចំព្រៃដូរតន្ត្រីដង្ហែយើងព្រមទាំងប្រជានិយមពេញសុខស្រីភិរិយដង្ហែធ្វើដំណើរទៅដល់ភ្នំគិរីមង្គលតែម្ដងបើចឹងចាប់ផ្ដើមដូរតន្ត្រីឡើងទៅក្រដុំសូមអរគុណការស្រីមានអ្នកទាំងអស់គ្នាน้องแม่ก
បន្លែកូនតែងអោយម្លាយសំរេតែអោយយូរកាលពេលញ៉ាតាកូនស្រួលនៅហើយណាម្ដាយសែនផ្លត់សាអរិយពេជ្រជាច្រើនព្រះវេសាកន្លងផុតមកហើយដែលអាត្មាអញមកគង់នាទីព្រះហេមពៀនចម្រើននៅសមិទ្ធកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានពេញដោយបរិបូរណ៍អមនុស្សយើងម្នាក់ម្នាក់បើកាលណាកើតនៅក្នុងលោកីគឺនឹងប្រកបទៅដោយសម្មញ្ញលក្ខណៈធម៌ទាំង3គឺអនិច្ចំទុក្ខំអនត្តាវិលកើតវិលស្លាប់មាវិលវត្តសង្សារគ្មានថ្ងៃស្រាកស្រាលឡើយនោះប្រាតែយើងសាងសំសំបំពេញទានបារមីទានឧបបារមីទានបារមត្ថបារមីទើបយើងអាចសម្រេចនៅព្រះធម៌ស្វែងរកទីរំលឹកទៅបានគំភូបមង្កាយយមិមង្គវិទិតវាអ្នករូបមង្គចិត្តតមិទាំងថាវិទិតវាយោទេថាមិរੰបញ្ញាវុធិអ្នកតញ្ចៈរៈទេអនិវិសិកមោសិយាបកលក៏បីដឹងច្បាស់ថានៅកាយនេះដូចជាឆ្នាំក៏បីបិទនៅទ្វារនគរនេះឲ្យដូចជាបិទនៅទ្វារនគរក៏បីច្បាំងនៅមានដោយអាវុធទីបញ្ញាក៏បីរក្សានៅជ័យជំនះដូច្នេះហើយມັນក៏បីជាអ្នកនៅដំអកឡើងអូស្មើនេះហើយមិនតាន់ឃើញសវណ្ណមេត្រីមានរលះរលាំងមុខអំពីព្រៃសុខបានចឹងមានតែចម្រើននៅព្រះធម៌កម្មដ្ឋានជាបន្ត
ព្រះអង្គខ្ញុំចង់សុំការថ្លែងតងតែបានមកជឿយ៉ាងបន្តិចខ្ញុំចង់យកសារមកផ្ញើដល់ព្រះអង្គថាតើល្អណាស់សុវណ្ណមេត្រីថ្ងៃនេះសុវណ្ណមេត្រីបានធ្វើដំណើរមកมันមានការយឺតយ៉ាវអ្វីឡើយគ្រាន់តែរូបអាត្មាភាពមានការព្រួយបារម្ភចំពោះមេត្រីតាប៉ុណ្ណោះដឹងទេថារយៈពេលជាច្រើនខែដែលតាជ្រុជក់អនុព្រាមបានយកពលីគ្រប់សារធ្វើដំណើរទៅបងបានសម្រាប់ព្រះធម៌ដើម្បីផ្សាយមេត្តាចំពោះអ្នកទាំង3ឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនកុំបីជួបប្រយងតរាយនេះតាមផ្លូវអ្វីឡើយណាអូនតែមានពីមេត្តាធម្មតាទេតែមានចិត្តមករាខ្ញុំចង់ខែតែគុំសងតែយកតែថាសូមអរលោកតាចូលចត់នោះតែគាត់ចង់ទៅលើទស្សនាគាត់របស់យើងទៅលោកណាស់សូមយកអស់ទៅសុខសុខមេត្រីគាត់ធម្មតាបានហើយយើងមាន4ព្រះអង្គាឥឡូវយើងនៅសល់តែ2ព្រះអង្គទេមេត្រីអូនហើយយើងត្រូវតែចម្រើននៅព្រះធម៌ឥឡូវនេះអត់មានស្មុំជាចောက်ឯណាមកតំទៀនយើងទៀតឡើយបងកំពុងតែតាំងបដិញ្ញាថាបើសិនជាមានស្មុំជាចောက်យកអូយកអូរបស់យើងអូមេត្រីប្រហែលជាបាច់ណាស្រាប់លឺមកហើយយើងចាប់ពីឈុតទីឈុតរងចាំទទួលត្រង់ទៅរងចាំទទួលទៅណូនប្រពន្ធខ្ញុំអាចារ្យចៃរបស់យើងថាផ្លូវនឹងហើយផ្លូវបីដងរបស់ខ្ញុំចាំឲ្យយើងដល់សុខនៅនោះចិត្តឲ្យហើយមិនចៃជានិកស្នាអូតែខាងមុខនោះឯចៃអូសោមកនេះខ្ញុំចាំរត់ផងពេលមត្រីតាមការពិតគឺជាសម្បត្តិរបស់ខ្ញុំមិនដឹងមត្រីគឺជាសម្បត្តិរបស់ខ្ញុំយីដាមិនដឹងមិនដឹងប្រាក់បីដាបីដាសម្បត្តិនេះនឹងបក់ជន់នៅបាត់អើជិលទៅស្មាត្រៃបត់ធ្វើដំណើរទៅជាមួយនឹងតាជួយជួហើយចុះហត្ថលេខបានជួបបត់មនុស្សជាមួយនឹងតាទៅដល់ទៅវិញអូចាំតាទៅតាងជិលទៅដល់ក្លាប់ប្រពេសដល់ប៉ុន្តែឆ្លៃប្រសើរពីអសិលសាបងមានចិត្តទាំងអស់គ្នាបានជួបជុំគ្នាហើយស្រីណាត្រៃអូនណាត្រៃអូនលោកអ្វីមកៀបតឹងក៏បានទេThank you.
អំពីព្រះមហានគររបស់ខ្ញុំទីគរគុណទ្រង់ក៏បានជួបទាំង6អង្គព្រមទាំងមហាបតីគ្រប់ស្រន់ថ្នាក់និងអនាធិជនរិទ្ធក៏បានសម្រាប់បាត់ស្មារតីអស់ទៅហើយមានតែអង្គអញនៅក្នុងទឹកបទីនេះដើម្បីប្រោសប្រំឲ្យអ្នកទាំងអស់គ្នាដងខ្លួនវិញទូចបំងនៅផងប្រាថ្នាបីដូចជាមានខ្យល់កម្មជីវិតបកពន្លោភ្លូតអ្វីមានលបាយអីបានគេធ្វើឲ្យពួកយើងសន្លប់បាត់បាត់ស្មារតីយ៉ាងដូចនេះទៅវិញប្រាប់ទៅថានេះហេតុអ្វីចែកដៃទៅបើជាយើងអ្នកទាំងអស់គ្នាត្រូវតែសន្លប់បាត់ស្មារតីមែនហើយបងអូព្រះសកទេវរាជខ្ញុំមិនចាំសុំគ្រប់ថ្ងៃមកគុំប្រាប់ទៅជិតតែប្រសើរនឹងអ្នកទាំងអស់គ្នាបបិទ្ធព្រះសកទេវរាជបងប្រាប់បង្គំមហេសីព្រមទាំងចាក់គ្នានេះណោះជីតាប្រសាណាស់ពេលនេះព្រះស្រីវិសន្តោបានទទួលមកទឹកទាំង10ដូចតែក្តីបំងផងប្រាថ្នាហើយព្រះស្រីវាសន្តងនឹងអាចជាងចុះព្រះមហានគរក្រុងរាជបានហើយណាបបិទ្ធព្រះសកទេវរាជទូលព្រះបង្គំជាខ្ញុំបានទទួលអំពីប្រពន្ធនៃប្រគុណជាម្ចាស់បានគ្រប់សពសាភុកាហើយហើយទូលព្រះបង្គំជាខ្ញុំក៏បានបំពេញទានបារមីទានឧបបារមីនិងទានបរមត្ថបារមីក៏បានពេញដោយបរិបូរណ៍បាកណាសម្បត្តិប្រវរិទ្ធបិតាទ្រង់មានរាជអង្ការដើម្បីគ្រងរាជនៅទូព្រះបង្គំជាខ្ញុំទូបង្គំសូមអនុញ្ញាតថាលោកប្រាតែទូព្រះបង្គំជាខ្ញុំលាចាក់សិក្ខាបទសិនត្រាប់ទូចាប់ប្រសើរនឹងព្រះស្រីវិសន្តរសាធុសាធុព្រះគុណជាម្ចាស់ឥឡូវនេះទូព្រះបង្គំជាខ្ញុំនឹងទទួលព្រមតាមរាជអង្ការព្រះមេតានិងព្រះបិតាហើយត្រាប់ទូគណៈឆ្លៃប្រសិទ្ធព្រះច្បတ်ថាចិត្តចៃតាមអំណររបស់ចាស់នៅបណ្ណាគណៈឆ្លៃប្រសិទ្ធពេលនេះអង្គអញនឹងយើងទៅឋានសួគ៌នៅពេលនេះហើយសូមអ្នកទាំងអស់គ្នាសូមបើបាននឹងសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រប់គ្នាផងតោះណាសាអភុសាភុសាភុគំជិមជាស្ដាប់យើងក្រពើនេះនឹងថ្លាថ្លែងសម្ដែងអំពីព្រះមហាវេស្សន្តរជាតិរីឯតាជួយជក់អនុព្រីមនោះត្រឡប់ជេរវិលវងមកបានមកកើតជាទេវទត្តរីឯនេះអមតិតានោះត្រឡប់ជេរវិលវងមកបានមកកើតជានាងចិនចាររីឯព្រះនិមិត្រីនោះត្រឡប់ជេរវិលវងមកបានមកកើតជាព្រះនាងពំពាសុភវិរីឯព្រះបាទស្រីវេស្សន្តរនោះត្រឡប់ជេរវិលមក
គឺបានទៅកើតជាព្រះសុផុតកុមាររហូតព្រះអង្គលៀកចាកឆ្ងាយអំពីកាមកិលេសត្រាស់ជាប្រពុតដែលមានព្រះនាមសមណគោតមដែលពុទ្ធបរិស័ទញាតិញោមទាំងអស់គោរពទោះពេលសប្តាហ៍នេះអញ្ចឹងរឿងព្រះវេស្សន្តរមហាជាតកនេះសន្មតថាចប់ដោយសង្ខេបអនុមោទនាអនុមោទនាបានព្រៃវេស្សន្តរមហាពុទ្ធិស័កបានចាក់បេសកិច្ចតាមព្រះព្រះសម្មាសម្ពុទ្ធសូមអនុមោទនាព្រោះបានព្រៃវេស្សន្តរមហាព្រះសម្មាសម្ពុទ្ធសូមអនុមោទនាបងតាទៀតដូចបាទដូចគូនាបេះបាត់តែម្ដងបាទអរព្រះគុណនិងសូមអរគុណចំពោះបាទក្រុមសិល្បករសិល្បករនីថ្ងៃដែលបានសម្ដែងជួបឆាបាទដ៏វិសេសវិសាលសម្រាប់ទីយ៉ាងទស្សនវិភាពដល់ញាតិញោមតាមប្រសពប្រុសប្រុសស្រីបានទស្សនាបានសប្បាយរីករាយបានកើតជាបុណ្យជាកុសលបាទប្រពៃថ្លៃថ្លាសូមប្រសិទ្ធិពរជ័យបាទក្រុមសិល្បៈទាំងអស់សុខភាពល្អបាទយុយឺនយូរបានអរគ្នាទៀតបាទអរគុណណាស់បាទជើងជួយយ៉ាបតតាមការទូលហើយញាតិញោមសាទរសពប្រុសប្រុសស្រីចង់ចូលបុណ្យព្រះព្រះសម្មាសម្ពុទ្ធមុនមកតិចបងមុនទៅវិញបាទចូលបុណ្យនេះចូលហើយអធិស្ឋានក្នុងគណៈកម្មាធិការនេះសូមអញ្ជើញក្រុមសមាគមព្រះព្រះគុណព្រះអាស្រ័យឡានៅនៅនេះអាស្រ័យបន្តិច